អង្គក៏អត់ជួយបានដែរបារមីមិនអាចជួយបុគ្គលដែលអាក្រក់ធ្វើអាក្រក់ទេជួយចំពោះតែបុគ្គលធ្វើល្អប៉ុណ្ណោះណហេតុនឹងហើយបើតធ្វើទុកបុកម្នេញគ្រប់បែបសពយ៉ាងទាំងអស់ហេតុនឹងហើយបានជាកិច្ចពុទ្ធាពិសេសនេះយកមកតម្កល់នៅព្រះពុទ្ធរូបមកតម្កល់ដើម្បីអារាធនានិមន្តព្រះតេជគុណប្រសង់ធ្វើកិច្ចពុទ្ធាពិសេសអធិដ្ឋាននៅព្រះពុទ្ធរូបថ្មីដែលស្មេដើមទៀនប្រធាបដើមបានបានជាវអំពីទីប្រសាយកមកតម្កល់ក្នុងឱកាសនេះអញ្ចឹងនេះឃើញថាបានបានកុសលផលអានិសង្សច្រើនណាស់ដូចជានៅក្នុងអានិសង្សនៃការកសាងព្រះពុទ្ធរូបនោះបើណាកសាងព្រះពុទ្ធរូបនឹងកញ្ចក់បានអានិសង្សប្រមាណកាលកសាងនឹងថ្មបានអានិសង្សប្រមាណកាលកសាងនឹងបតាំងប្របបដែលជាគូនៃព្រះពុទ្ធរូបបានអានិសង្សប្រមាណកាលនេះអានិសង្សកើតឡើងទៅតាមកុសលចេតនានៃអ្នកជឿអ្នកធ្វើហេតុនេះបានបានកុសលទាំងអស់ណោអញ្ចឹងទៅបានជានិមន្តប្រសង់អធិដ្ឋាននៅព្រះពុទ្ធរូបថ្មីឬក៏ថាសូត្របាលីពុទ្ធពិសេសជ័យមង្គលជយន្តោជាដើមហើយក្នុងកិច្ចនេះដែរមានកិច្ចពិធីបង្វិលពពិលទៀតណោថាបង្វិលពពិលទៀតដើម្បីយើងថាគោរពរាប់អាននៅទំនៀមទម្លាប់នៃព្រះពុទ្ធជាម្ចាស់នៃព្រះពុទ្ធសាសនារបស់យើងផងដែរណាញាតិញោមណាហៅថាពេលដែលប្រសង់គឺធ្វើកិច្ចពុទ្ធពិសេសសូត្រនៅចយន្តោជាដើមមាននមោមេបារមីឬក៏ថាពាហុងឬក៏ថាចយន្តោអីជាដើមពេលដែលប្រសង់សូត្រពុទ្ធបរិស័ទយើងនឹងក៏បីនៅអង្គុយជុំវិញនៅអង្គុយជុំវិញហៅថាបើអីវត្តមានប្រវត្តិថ្មីនេះជុំវិញប្រវត្តិថ្មីដែលរៀបចំបញ្ចុះសីមាបើនៅក្នុងថារោងទានគឺបានប្រទេសពិសេសនេះក៏បីអង្គុយខាងក្រៅហើយពេលដែលប្រសង់សុទ្ធចយន្តោហ្នឹងក៏បីសកលនឹងរោឡើងនឹងញាតិញោមទាំងឡាយនឹងអិចនៅទានពពិលឡើងណោហៅថាបង្វិលជុំវិញឲ្យចំនួន3ជុំក៏បាន7ជុំក៏បានមានណាខ្លះយល់ច្រឡំថាជួនកាលប្រសង់អីសូត្រធម៌សង្ខេបសង្ខេបជួនកាលវិលពពិលមិនតាន់ចប់ប្រសង់សូត្រធម៌ចប់ទៅហើយណោត្រង់កន្លែងនេះគឺប្រសង់ចយន្តោភាគច្រើនគឺសូត្រ3ជុំនៅក្នុងក្បួនក៏បាននិយាយដែរណោបានសម្ដែងច្បាស់ដែរណា3ជុំឬក៏7ជុំអញ្ចឹងយើងហៅថាក៏3បង្វិលទៅចុះណោបង្វិលឲ្យបានរួរនតិចណោបង្វិលទៅចុះអានេះគ្រប់3ជុំក៏បាន7ជុំក៏បានកន្លែងខ្លះ9ជុំក៏មានទៀតណោហេតុនឹងហើយហៅថាសំខាន់នៅលើចិត្តបើយើងធ្វើច្រើនមិនមែនចិត្តល្អបរិសុទ្ធក៏ឥតប្រយោជន៍ដែរសំខាន់ធ្វើតិចតិចប៉ុន្តែចិត្តឲ្យបានច្រះថ្លាប៉ុន្តែកុំចោលនោះទំនៀមទម្លាប់ដែរដើម្បីកុំឲ្យបាត់បង់ចិត្តញោមណាគឺប៉ុន្តែមិនតាន់ដល់1ម៉ោងឯងទើប40ប្រមាណនាទីប៉ុន្តែដោយពេលវេលាមានកំណត់អាត្មាមិនមែនតួនាទីរបស់អាត្មាតែមួយអង្គឯងសម្ដែងមួយយប់ទេនោះមានកិច្ចចំណុចសំខាន់សំខាន់ជាថាសំខាន់សំខាន់បន្តទៅទៀតច្រើនដែរហេតុនឹងហើយក៏សន្មតថាបញ្ចប់នៅប្រធទេសនាដែលកើតឡើងអំពីសទ្ធាជ្រះថ្លារបស់លោកឧបាសកថៃក្រីលោកឧបាសិកាងោធីអុកដែលមានភូមិកំណើតបច្ចុប្បន្ននេះនៅស្វាយបាតុងណចំណោះជើងវត្តព្រះនរឈានបង្រាយថ្មីឃុំអំយ៉ាងស្រុកតកោខេត្តត្រវែងរបស់ផងយើងនោះដែលគាត់មានសទ្ធាជ្រះថ្លាបានធ្វើបន់ពុទ្ធវិស័យឆាកមកបានស្គាល់រហូតដល់បានអរតនីនិមន្តអង្គធម្មកថាសម្ដែងធម៌ទេសនាដើម្បីយកនៅអានិសង្សស្ដាប់នៅអានិសង្សឲ្យកាន់តែជ្រះថ្លាខំធ្វើល្អតទៅមុខទៀតហេតុនឹងក៏សន្មតថាបញ្ចប់នៅប្រធទេសនាដោយពេលវេលាល្មមនឹងបញ្ចប់ប៉ុន្តែមិននឹងបញ្ចប់នៃប្រស្ធម្មវិសេសទេសនានេះទៅតជាអង្គអាត្មាសម្ដែងពីតាំងដំបងរហូតដល់ពេលនេះបានពីរោះក្តីមិនពីរោះក្តីឬក៏ថាមានការសម្ដែងផ្លោះផ្លោយដោយកាយកម្ម3វិជ័យកម្ម4មโนកម្ម3ណានីមួយសូមបដិជគុណព្រះពហុសូត្រព្រះករុណាគ្រប់ព្រះអង្គព្រមទាំងញាតិញោមពុទ្ធបរិស័ទទាំងឡាយសូមមេត្តាខន្តីអភ័យទោសសម្បប្រប្រណីដោយអ្វីដែលចិត្តល្អគឺបានផលល្អធ្វើដោយចិត្តមិនល្អក៏មិនសូវបានផលល្អដែរញាតិញោមណាអញ្ចឹងក៏សន្មតបញ្ចប់ប្រធទេសនាប៉ុន្តែមិននឹងបញ្ចប់ក៏សូមបុកប្រមុំប្រមូលបញ្ចូលនៅកំណកងករកុសលរាសីដែលកើតឡើងអំពីបិណ្ឌធម្មទាននិងអមេសទានដែលសម័យដើមទានប្រធានដើមបានឲ្យញាតិញោមពុទ្ធបរិស័ទទាំងឡាយបានរួបរวมសាមគ្គីគ្នាបានធ្វើនៅក្នុងការនេះសូមឧទ្ទិសបានកុសលនេះមួយចំណែកដ៏ល្អប្រសើរនេះឧទ្ទិសជូនទៅដល់ពពួកក៏ដូចជាបុព្វការីជនទាំងឡាយមានមេត្តាបិតាជីដូនជីតាគុណគ្រូឧបជាយាចាញាតិកាទាំង7សន្តានដែលបានទម្លុះកាយទំនេរខណ្ឌទៅកាន់ប្រលោកខាងមុខហើយនោះក៏សូមឲ្យដួងវិញ្ញាណនេះបានកំពុងតែធ្វើបានឧទ្ទិសជូនទៅឲ្យសូមទេវតាជួយផ្ដល់ជាដំណឹងនេះដល់ដួងវិញ្ញាណខណ្ឌបុព្វការីជនទាំងឡាយនោះឲ្យបានដឹងផងសូមអនុមោទនាយកទៅបានកុសលប្រៀបដូចជាខ្លួនបានធ្វើដោយខ្លួនឯងទៅចោះហើយម្យ៉ាងវិញទៀតក៏សូមឧទ្ទិសបានកុសលនេះជូនទៅដល់ពពួកទេវតាទាំងឡាយដែលសម័យដើមទានប្រធានដើមបានបានសច្ចាបនិធានសន្យាក្លាងសំណាងអីនោះថ្ងៃនេះបានធ្វើបានសែនទេវតាអំបញ្ញមិញដែរហើយ និងសូមទេវតាទាំងនោះបានដឹងបានលឺហើយបានរួចអំពីចំណងនៃការសន្យារបស់សម័យដើមទានប្រធានដែលបាននោះព្រមទាំងទេវតាទាំងរក្សាជាពិសេសទេវតាថែរក្សាឆ្នាំថ្មីសូមឲ្យព្រះអង្គបានទទួលនៅចំណែកកុសលនេះផងគ្នាផងដែរព្រមទាំងចំណែកចុងបញ្ចប់សូមថ្វាយប្រគេនផលអានិសង្សដល់ព្រះជគុណប្រសង្ឃបិតាក៏សូមឲ្យព្រះអង្គមានសុខភាពល្អបរិបូរណ៍មានប្រាបញ្ញាញាណសូមឲ្យកំចាត់បងនៅបបក្ររោគាពាធិទាំងឡាយដោយព្រះអង្គខំតស៊ូនឹងវត្តអារាមជាពិសេសវត្តព្រះអូជាតិបង្រាយថ្មីរបស់ផងយើងសូមឲ្យព្រះអង្គបានសុខភាពល្អបរិបូរណ៍ប្រសុខភាពមកមួនឡើងវិញនិងប្រាបញ្ញាញាណព្រមទាំងប្រពន្ធប្រធមេចាប្រសងគ្រប់ព្រះអង្គដែលខំស្ដាប់នៅព្រះធម៌ទេសនានៃខ្ញុំប្រការណាពីដល់តាំងពីដំបូងរហូតដល់បញ្ចប់ក៏សូមឲ្យព្រះអង្គគ្រប់ព្រះអង្គបានទទួលផលអានិសង្សនេះដល់ល្អប្រសើរព្រមទាំងអានិសង្សមួយចំណែកទៀតក៏សូមប្រសពប្រសាយតម្រាយជាផ្លូវតម្រូវជាប្លង់តម្រង់ជាស្ទឹងគឺឧទ្ទិសជូនក៏ដូចជាជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងឡាយមានសម័យដល់ទានប្រធានដល់បានជាប្រធាននៃបន់ព្រមតាំងគណៈកម្មការញាតិញោមពុទ្ធបរិស័ទជីតាគ្រប់រូបបងប្អូនញោមញាតិកុមារាកុមារីយុវជនយុវតីកំឡោះក្រមុំឯណានីមួយទាំងអស់គ្នាបានរួបរวมគ្នាសាមគ្គីមកកសាងបុណ្យកុសលក្នុងឱកាសនេះក៏សូមឲ្យបានទទួលនូវបុណ្យកុសលផលអានិសង្សមានចំណែកស្មើស្មើភាពគ្នាផងដែរហើយប្រសិនបើញាតិអង្គក៏សូមបានសម្រេចនូវគោលបំណងផងប្រាថ្នារបស់ខ្លួនទៅចុះជាពិសេសទៀតប្រាថ្នាចិត្តជួបតែនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈព្រមទាំងមហាសម្បត្តិទាំងឡាយ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺព្រះបរមនិព្វានចូលកើតមានដល់ញាតិញោមពុទ្ធបរិស័ទទាំងឡាយកុំបីឃ្លៀងទៀតឡើយអង្គសូមអនុមោទនាសូមអនុមោទនាក្នុងបានពុទ្ធាពិសេសសូមអនុមោទនារីឯការសម្ដែងថ្លៃពធទេសនានៅក្នុងវេលាគ្រានេះសន្មតថាបញ្ចប់តែត្រឹមនេះឯងអើវ៉ាំងស្រីមានវាសនាខំរៀនសតោអាតន្តត្រាប្រតងញានក្បានយើងនឹងស្គាល់ផ្លូវនឹងដល់តខាងនេះពៀនជាទីសុខសេមសានលបងបានចាក់មន្ទិល